រៃមិនជាទីមេត្រីអាណត្តិពេកពុនទតតិភិមកូនក្រមុំខំឈរចាំទទួលភ្នៀវតែម្នាក់ឯងខណៈកូនកំឡោះបានបាត់បង់ជីវិតដែលម្ដាយទាំងសងខាងបានព្យាយាមលាក់បាំងកូនក្រមុំថាកូនកំឡោះកំពុងសម្រាប់ព្យាបាលជំងឺខិតកំពុងឆ្នាំតាមពិតទៅពេចចាស់តែលើកឡើងថាការស្លាប់គឺទៀង ពន្ធតៃ পেল វលៀស្លាមគឺវាមិនទៀងទេរឿងកូនកំឡោះស្លាប់ក្នុងពិធីមង្គលការដល់កម្មវិធីបានឈានដល់រៀបនឹងទទួលភี้ยទៅហើយគឺមានភี้ยចូលរួមរហូតដល់52តົកក្នុងចំនួនមហុំដល់ត្រឹមទទួលភี้ย65តងមានន័យថាកម្មវិធីមង្គលការគឺបានប្រព្រឹត្តទៅជាធម្មតាដោយមានភี้ยចូលរួមកកកនិងមានតន្ត្រីកម្ដរជាធម្មតា ហាក់គ្មានរឿងអអ្វីកើតឡើងក្រាន់តែពេលទូទូតភ្នៀវអវតមេនតែកូនកំឡោះពុននោះដូច្នេះមិនដូចអអ្វីដែលលើកឡើងថារោងការខ្លាយជារោងប៊ុនសពនោះឡើយប៉ុតណាស់ថាជាការសង្អ្វីខ្លាំងណាស់ក្រីដាលថ្ងៃមង្គលការមួយស្ថិតនៅក្នុងភូមិកណ្ដាលសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំង ដាល់បានដំណើរការជាបន្តបន្ទាប់ស្ទើចប់សពគ្រប់អស់ទៅហើយនៅឡើយតែតាមវិធីទទួលភ្ញៀវប៉ុណ្ណោះស្រាប់តែនៅម៉ោង3:00ថ្ងៃទី4ខែកុម្ភៈ2021កន្លងទៅនេះកូនកំលោះមានឈ្មោះថាក្រុងពុនមានអាការៈមិនស្រួលខ្លួនខ្ជលកោហើយត្រូវបានក្រុមគ្រូសាដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តកំពង់ឆ្នាំងហើយក៏បានស្លាប់នៅថ្ងៃដកដាលនោះភ្លាមៗ ក្រោយពីកូនកំឡោះបានស្លាប់ក្រំគ្រូសាខាងកូនប្រុសបានដឹកសពយកទៅដំកល់ធ្វើបុណ្យនៅវត្តសំរោងក្នុងភូមិសំរោងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងប្រភពពីក្រំគ្រូសាសពកូនកំឡោះបានបន្តថាក្រោយកតកូនកំឡោះបានស្លាប់ក្នុងពេលរៀបនឹងទទួលភ িয়োগ ដោយសារតែមិនចង់ឲ្យមានការភ័យបើលក្រំគ្រូសាបានប្រាប់ទៅកូនក្រុមមុំថា ប្តីរបស់នាងមិនទាន់ជាទេកំពុងនៅពេទ្យនៅឡើយហើយឲ្យកូនក្រមុំទទួលភ្នៀវតែម្នាក់ឯងសិនចោះប្រពន្ធដតដាលបានបន្តថាការនិយាយបែបនេះគឺក្នុងគោលបំណងឲ្យពិធីមង្គលការបានប្រព្រឹត្តទៅជាធម្មតាព្រោះដល់ពេលទទួលភ្នៀវទៅហើយណាមួយដើម្បីបានចំណងដៃសម្រាប់ទូទាត់លើថ្លៃចំណាយផ្សេងៗដូចជាថ្លៃភ្លេងខ្មែរតម្លៃសំអាងការ dantrei samai nang mohop che daem luh pel pithi totoul phnieu chap daem ko mean phnieu ban mok chou ruom pisaa aaha khong pithi mongkol kai che banta bantaom rahot pynh 52 tok khong chumnoun 65 tok dael mechas daem ka ban riep chom avai dael chap arom noh tous tha mean ka leak ban pi ka slap robos kon kamlop pet men tae khong pel kampong totoul phnieu kon kromom mean chmu tha ជាថាវីមានសភាបតុនហើយត្រូវបានអ្នកកម្ដោឈោតុបនិងក្រេឲ្យអង្គុយជាញឹកញាប់ដែរដែលតាមការសង្កេតគឺកូនក្រមុំបានដឹងរឿងកូនកំឡោះបានស្លាប់ពិតប្រកបណាចារឿងនេះពិតជាអាណិតខ្លោចចិត្តខ្លាំងមែនតើកូនកំឡោះបានស្លាប់បាត់បង់ជីវិតក្នុងពេលដែលរៀបមានកលការរបស់ខ្លួនចំថ្ងៃតែមួយតាមវិធីរៀបអាពាហ៍ពិពាហ៍ទៅតាមប្រពៃណីខ្មែរបានរៀបចំ សពគ្រប់អោហើយនៅឡើយតែពិធីទតូលភ្នៀវពិសាភោជនាហារនៅពេលល្ងាចប៉ុន្តែភ្នៀវមិនទាន់មកផងស្រាប់តែកូនកំឡោះបានមានอาการមិនស្រួលខ្លួនខ្ជលកោសន្លំខាងក្រំគ្រួសារកូនកំឡោះក៏ដឹកទៅមន្ទីរពេទ្យប៉ុន្តែជាអកុសលកូនកំឡោះបានស្លាប់បាត់ទៅហើយដោយមានប្រភពមួយចំនួនបាននិយាយថាកូនកំឡោះមានជំងឺលើសឈាមតើបធ្វើឲ្យស្លាប់បាត់បង់ជីវិតបែបនេះ ពលតៃនៅថ្ងៃមង្គលការនោះខាងក្រមគ្រូសាកូនកំឡោះក៏មិនហ៊ាននិយាយអ្វីប្រាប់ដល់កូនក្រមុំដែរដើម្បីឲ្យការវិធីដំណើរការទៅរលូនដើម្បីបានចម្ងងដ ਾਇclearfix ទបតុលការចម្ណៃក្នុងការរៀបមង្គលការនេះពលតៃសភៀបកូនក្រមុំហក3ដូចជាបានដឹងលើរឿងរ៉ាវនេះគឺសារតែអំឡុងពេលទទួលភ្ញៀវនាងហក3ដូចជាទន់ខ្លួនពិបាកនៅក្នុងចិត្តទឹកមុខយ៉ាងក្រៀមក្រំបំផុន យ៉ hơi, ាងណាមិញក៏សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះគ្រួសារនៃសំដាល់បាត់បង់មនុស្សជាទីស្រឡាញ់ចា៎ហើយតេតូវនូវពរមិននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe ក្នុងរូបកណ្ដឹងដើម្បីទទួលបានពរមិនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា